អ្នកសាសនិកជនជាតិទីក្រុំលោកសុកចិនដាសោភីបានបញ្ជាក់ថាដំណាក់ដំណងការទូតបង្កើតបានជាមន្តភិបដៃថែបចិនខ្ល้ายជាដៃគូពាណិជ្ជកម្មប្រពន្ធទុនវិនិយោគនឹងទេសចរធំជាងគេរបស់កម្ពុជាការលើកឡើងយ៉ាងដូចនេះរបស់លោកសុកចិនដាសោភីបានធ្វើឡើងក្នុងការជួបពិភាក្សាកាញាជាមួយគណៈប្រតិភូចិនដឹកនាំដោយលោក Wang Yi រដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមិនិតចិននៅរសៀលថ្ងៃទី12ខែសីហាឆ្នាំ2023នៅសន្ធាគាររស្ពុតភ្នំពេញ mm ល euh ោកសុកចិនដាសោភីរដ្ឋមន្ត្រីក្រសួងក្រសួងក្រសួងអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានលើកឡើងថាតំណែងតំណែងការទូតដែលបានបង្កើតជាមិត្តភាពដៃថៃកម្ពុជាចិនត្រូវបានឆ្លោះបញ្ចាំងតាមរយៈតំណែងតំណែងសេដ្ឋកិច្ចយ៉ាងរឹងមាំដោយប្រទេសចិនបានខ្លាយទៅជាដៃគូពាណិជ្ជកម្មប្រភពទុនវិនិយោគនិងទេសចរធំជាងគេរបស់កម្ពុជាការលើកឡើងរបស់លោកសុកចិនដាសោភីធ្វើឡើងក្នុងជំនួញវិភាសាកាងារជាមួយក្នុងគណៈប្រតិភូចិនដឹកនាំដោយលោកវ៉ាងយីសមាជិកការ យឡៃនយោបាយប្រធានការិយាល័យគណៈកម្មាធិការកិច្ចការបរទេសនៃគណៈកម្មាធិការបិជ្ឈមបកមនីចិននិងជារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិននៅរសៀលថ្ងៃទី12ខែសីហាឆ្នាំ2023នៅសន្តាគមន៍រស្វុតភ្នំពេញ នៅក្នុងជំនប់នោះលោកសុកចន្ទាសោភីបានសំដែងលើកិច្ចស្វាគមន៍យ៉ាងកក់ក្តៅចំពោះដំណើរទស្សនកិច្ចមកដល់របស់លោកវ៉ាងយីក្នុងកෝដៅពង្រឹងនិងពង្រីកបន្ថែមនូវដំណាក់ទំនងនិងកិច្ចសហប្រតិបត្តិការដើម្បីទៀងយកផលប្រយោជន៍ទៅវិញទៅមកជាអតីតប្រមាសម្រាប់ប្រជាជននៃប្រទេសទាំងពីរលោកបានថ្លែងអំណរគុណដល់លោកវ៉ាងយីនិងគណៈប្រតិភូដែលបានអញ្ជើញមកពិភាក្សាការងារដ៏ផ្ទាល់ដែលបានផ្ដល់ឱកាសដល់លោកបានជំរាបជូនអំពីការវិវត្តសំខាន់សំខាន់នៃកម្ពុជា ពាក្យប៉ុននឹងកាលានុវត្តភាពវិនិយោគនៅកម្ពុជាលោកសុកចិនដាសោភីបានលើកឡើងអំពីទំនាក់ទំនងដ៏ល្អប្រសើររវាងប្រទេសទាំងពីរដែលមានតាំងពីយូរលង់មកហើយក្នុងចំនួនមុនហើយដែលត្រូវបានពង្រឹងនិងលើកកម្ពស់ដោយសម្តេចឯកឧត្តមរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំចិនជាបន្តបន្ទាប់រហូតសម្រេចបានកម្រិតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយក្នុងឆ្នាំ2010 បន្តបន្ថែមពីនេះរដ្ឋាភិបាលនៃប្រទេសទាំងពីរក៏បានប្រកាសបើកព្រឹត្តិការណ៍ឆ្នាំមិត្តភាពកម្ពុជាចិននៅក្នុងឆ្នាំ2023នេះដើម្បីអបអរសាទរខួបលើកទី65នៃការបង្កើតទំនាក់ទំនងការទូតនឹងឆ្នាំមិត្តភាពឈ្មោះទៅយុគសម័យថ្មីនៃការកសាងសហគមន៍វិសាសាររួមគ្នាកម្ពុជាចិននិងបណ្ណឯកភាពបង្កើតនៅក្នុងក្របខណ្ឌកិច្ចសហប្រតិបត្តិការទៅបងពេជ្រនៅក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់សម្តេចតេជោហ៊ុនសែននៅសាធារណរដ្ឋប្រជាមានិតចិនកាលពីខែគំភៈឆ្នាំ ២០២៣កន្លងតែនេះ លោកវ៉ាងជីបានអបអរសាទរចំពោះការរីចម្រើនដល់ឆាប្រหัสរបស់កម្ពុជានិងបានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះសមត្ថផលកាងៀតទាំងຫຼາຍដែលរីករោទ៍ថាភិបាលកម្ពុជាសម្រាប់បានជាពិសេសគឺទទួលបានក្នុងការបណ្ដាក់តុនវេនយុគយ៉ាងច្រើនសន្ធឹកសន្ធាប់ពីបរទេសលោកវ៉ាងជីក៏បានរំលឹកនៅកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរកម្ពុជាចិនតាមរយៈការປາប្រាស់នយោបាយនការសម្រាប់សម្រួកិច្ចសន្តិនិក្គ twe ភីគីនិងការផ្លាស់ប្តូរទស្សនៈកិច្ចសិក្សាដែលឆ្លើយតបយ៉ាងវិជ្ជមានទៅ គ្រប់ខណ្ឌនៃការអនុវត្តកំណត់ផ្តោយផ្តាំខ្សែក្រវាត់នឹងផ្លូវ នៅឱកាសនោះលោកសុកចិនដាសុភីនិងលោកវ៉ាងយីក៏បានផ្លាស់ប្តូរទស្សនៈនិងពិភាក្សាទៅលើបញ្ហាតំបន់និងអន្តរជាតិមួយចំនួនទៀតដែលជាកង្វល់និងជាការផ្តល់ប្រយោជន៍រួមគ្នាផងដែរជាមួយគ្នានេះភ្នាក់ងារទាំងពីរក៏មានជំនឿជឿជាក់ថាច្បាប់ສະ દે ពីវិនិយោគថ្មីនិងក្របខណ្ឌកតេយុទ្ធសម្រាប់អនុវត្តច្បាប់នេះដែលត្រូវបានដាក់ឲ្យប្រើប្រាស់ជាស្ថានភាពក៏ដោយជាការជួយជាធរមាននៃកិច្ចប្រំពរងពាណិជ្ជកម្មសេរីកម្ពុជាចិននិងការលើកកម្ពស់ក្របខណ្ឌនៃសហប្រតិបត្តិការតំបងពេជ្រនិងជំរុញឲ្យឲ្យ អ្នកតំណងកម្ពុជាចិនរដ្ឋតែតូបានផលិតផលល្អត្រចះត្រចាំងថែមទៀត